សួស្តីអ្នកទាំងអស់គ្នាចឹងថ្ងៃនេះយើងចូលមកដល់ថ្ងៃទី3នៃការអានសៀវភៅសាងខ្លួនឯងអញ្ចឹងនៅក្នុងថ្ងៃទី3នេះយើងមកដល់ចំណុចផ្នែកទី1ធំដែលនិយាយអំពីប្រវត្តិរបស់បុគ្គលល្បីៗកាលពីសម័យដើមអញ្ចឹងទី1គឺលោកកាលីឡេវកាលីឡេលោកកាលីឡេវកាលីឡេលោកកាលីឡេវកាលីឡេMagister DC បុរាណណាចារ្យនេះគឺជារឿងអាកាត់ជំរះការសង្ស័យនិងជំនឿគ្រប់យ៉ាងទោះជាសមហេតុផលក្តីពុំសមក្តីតែកាលណាគ្រូប្រាប់ឲ្យពោលពាក្យឃ្លាខាងលើនេះត្រូវតែស្ដាប់ជឿគោរពតាមជាដាច់ខាតនិងបំពាដោយគ្រាន់តែនៅតែសង្ស័យក៏ពុំបានដែរវិធីសាស្ត្ររបស់ជនជាតិអឺរ៉ុបក្នុងសម័យ500ឆ្នាំកន្លងផុតមកហើយនោះចូលក្នុងន័យខាងលើនេះកាលីឡេកើតនៅថ្ងៃទី18ខែកុម្ភៈឆ្នាំ1564ឪពុកជាគ្រូភ្លេងនៅក្រុងពីសប្រទេសអ៊ីតាលីកាលីឡេកាលនៅជាកុមារជាមនុស្សភ័យខ្លាចច្រើនមានស្នូបគោលាន់ភ្លេចបន្ទោជាដើមដល់វ័យបរិបូរណ៍ឡើងក៏คล้ายទៅជាមនុស្សធ្វើប្រយោជន៍ដ៏ធំដល់មនុស្សលោកគឺគ្រាន់តែឃើញចង្គៀងយល់យកជាហេតុក៏អាចរកវិធីកំណត់នៅច័ន្ទគ្រាសសូរគ្រាសបានហើយក្នុងការទៅរស់នៅឯក្រុងវេនីសអាចរកឃើញនៅកម្លាំងស្រូបទាញរបស់ផែនដីនាំឲ្យអាចធ្វើត្រីវិស័យបានបន្ទាប់មកទៀតអាចធ្វើគ្រឿងចាក់បូមទឹកបានធ្វើគ្រឿងវាស់កម្ដៅនិងត្រជាក់បានក្រោយមកទៀតធ្វើបានសម្រាប់នៅកៅទូរទស្សន៍ដែលคล้ายទៅជាឧបករណ៍ខាងតារាសាស្ត្ររហូតដល់បច្ចុប្បន្ននេះមិនតែប៉ុណ្ណោះទ្រឹស្ដីផែនដីវិលក៏កើតឡើងយ៉ាងជាក់ប្រកបពីត្រឹមនោះមកដែរជាហេតុអាចឲ្យគេសាងនាឡិកាប្រើប្រាស់បានរហូតដល់សម័យនេះមិនមែនកាលីឡេអាចធ្វើនៅកិច្ចការដ៏មហាថ្លៃទាំងនេះបានដោយគ្មានឧបសគ្គនោះទេគាត់ធ្វើការពិសោធន៍បំពាលើ Magister DC ពាក្យបុរាណាចារ្យពោលចឹងបានថាថងកន្លែងហ្នឹងគឺគាត់បានធ្វើបំពានណាលោកកាលីឡេហ្នឹងគាត់បានធ្វើបំពានអំពីពាក្យបុរាណាចារ្យដែលគេតែងតែគោរពដែលមានកំហុសស្មើនឹងការប្រឆាំងចំពោះព្រះជាម្ចាស់ដែរគាត់ក៏ត្រូវខ្ចាត់ឃ្លាតចេញពីមាតុភូមិទៅរស់នៅឯវេនីសទើបគាត់ផុតពីគ្រោះថ្នាក់មួយគ្រាហើយអាចធ្វើឲ្យសម្រេចនៅកិច្ចការដូចមានពីខាងលើស្រាប់ចឹងបានន័យថាពេលដែលគាត់នៅប្រទេសដើមរបស់គាត់គឺគាត់បានថាគាត់បានរកឃើញនៅរឿងរ៉ាវជាច្រើនដែលពាក់ព័ន្ធនឹងតារាសាស្ត្រហើយនឹងនិយាយទៅរឿងក្រៅភពដូចជាពាក់ព័ន្ធនឹងផែនដីទំនាញផែនដីរកឃើញពីច័ន្ទគ្រាសសូរគ្រាសក៏ប៉ុន្តែនៅក្នុងប្រទេសគាត់គឺគេអត់ជឿទេដោយសារតែវាមានជំនឿពាក់ព័ន្ធនឹងបុរាណាចារ្យក៏ប៉ុន្តែនៅពេលដែលគាត់ចាក់ចេញពីប្រទេសគាត់ទៅប្រទេសមួយទៀតប្រទេសវេនីសហ្នឹងគឺគាត់បានសម្រេចនៅអ្វីដែលគាត់បានរកឃើញហ្នឹងហើយអាចធ្វើឲ្យសម្រេចនៅកិច្ចការដូចមានពីខាងដើមស្រាប់ព្រោះនៅវេនីសនេះគាត់មានសេរីភាពពេញបរិបូរណ៍លើពាក្យបុរាណាចារ្យអញ្ចឹងថងឆ្លាយហ្នឹងគឺបានន័យថាគឺគាត់មានតែគេថាគាត់មានសេរីភាពអញ្ចឹងបានថាពេលដែលគាត់នៅប្រទេសដើមកំណើតរបស់គាត់ហ្នឹងគឺគាត់មានសេរីភាពទេអ្នកនៅទីនោះគឺគេប្រកាន់ភ្ជាប់នៅពាក្យរបស់បុរាណាចារ្យហ្នឹងដែលការគាត់រស់នៅពីជាមាតុភូមិរបស់គាត់តែងតែទទួលនឹងជាដំបងប្រហារគាត់តែគាត់ក៏នៅតែរត់ពំផុតពីការស្រឡាញ់មាតុភូមិនាំឲ្យគាត់ត្រឡប់មកពីវិញមាតុភូមិពុំស្រឡាញ់គាត់ធ្វើឲ្យគាត់ត្រូវសាលកាត់ទោសពិសេសរបស់អ្នកបួសតាមលទ្ធិគ្រឹះដែលប្រវត្តិសាស្ត្រហៅថាអង្គវីស៊ីឆុង
có hao dục từ ham pram quát có thưa chỉ vô prom tam vía sọc chất lẽ bong cùng nịch tháp han đây vul nụ chảo rút chia ca pro chang nâng pre chi mà cha đi chỉ lực ti mùi nơi năm mà pon pram mùi rồi đọc pram mùi để trâu sao nụ có làng ai ca vô prom nụ kron tay làm bầy ruột nơi thưa ca to từ thiệt mà nó rút ba cùng vô prom tha cài prai tế xa nụ nâng ai cắt tục ra ha chỉ vật có thả bạn trong ban này tha nó bị đại quạt tập mà vì về đi mà đo bờ tê đào rồi bọc quạt bên hai thằng bờ tê pi trong ban này tha cứ quạt được pi trong đây có quạt ọt ban lẹ bong nơi cùng nứt bọc quạt này ban tha quạt cứ nơi tại miên cùng nứt rồi chăng chỉ môi đằng borana trà để tham pan đầy vul chip sẽ cứ pan đầy vul nè có bàn tay nó bị đài cái tiệm tôm quạt đúng rồi có hai quạt là mày từ xa nó đi lại cắt cái đây vậy ấy là mấy ở quạt chụp được lá ngà bây giờ quay để quạt vô khơi nắng to thể tiệt rotavia cứ chỉ cả phải trắng chỉ môi nắng bắp này borana trà đăng ca phất hai lẹ tục cùng bàn cõi một đồng ra đà ra sạch mùi bàn trời xài tránh có thể tô vì rương phản đầy vượt tiện tú bay công pung chư cái đói trời tại châu được can sạch sao khan của bàn nia krong rồm nơi ngay thì một phây pi 20 tuần na năm một quan và mùi rồi học sập bảy Galileiอายุ69 năm xaประชุม ออกระยะการประมวยไข่กอดเตอร์สัญญาชิลีและอาซอประกาศทางเลี้ยบองการยูลฮาพันไดเวลนุมาดองเทียนขนมเปรียบรมเนียมดอสักสิทในเปรียยิสูกรือใต้การเนื้อใต้ประปิดละเมอเราหดดอลเตปีเลิกอย่างนี้กอดผมไอเนื้อจีเนียจีบานไหลเตอร์ซาเนี่ยบวกกัดตู้จวบกุกโดยอัดเมียนกำนันมวยลมปิดปนอกเตอร์จวบกุกก็ปิดตายกรอนตายกี่ไซเจนปีตีจุ่มนมจุ่มเรียกกอดก็สับปรับเกี่ยไอหากาปิดผ่านได้เบิลในขนมกุกบุญชนะมันก็ได้แต่เมียนเอากาไซเจนโดยลุยเละในทฤษฎีระบบกอดเช่นนี้ที่อมพอดกอดก็ขวักในแจงสองข้างเติบบานเจนจะรูในกลายกุกรูในบานแต่พรามชนะเทียบปนเนาะอายุจัดสับประมาณนำก็ตัวโมรณะเพียบในทั้งไอตีประมาณคายเมษาชนะมาปอนประมวยรอยสายสปีจังมายื่นทะเลาะมาวิ่งโลกาลิเลคือเจียมนุษย์เนี่ยได้กุกไก่มาทากอดกรอนแต่มือเคยการโยกในจ่องเกียงคือก่อนอ่านซอนทานมาก่อนอ่านซอนทานไปดมนาวในโซเกรียเอาหนึ่งจันเกรียบานอันนี้คือจุดหมายที่มุ้ยจุดหมายที่ปีกอดเราเคยในกำลังสรุปเตียงระบบผ่านใดให้เอาไว้เดี๋ยวกอดเราเคยนั่นคือเพื่อเอาอาบังการไตรวิสัยบานมันตอนมุกที่อาเพื่อเครื่องจักรบ่มตักเพื่อเครื่องวัดของดาวนั่งตระเจียกลายมุกที่เพื่อวานสำหรับในกาวตู้หรือตัวแต่คล้ายจีอุปกรณ์ดาราซาโฮดอปัจจุบันนี้จะมาทางกอดยังขยันกรอนไทยโลกกาลิเลย์มันเนี่ยกอดอ่านบอกการบานหรือระบบระบบไม่ได้มีนไปย้อยสำหรับมนุษย์จิตจีชราโดยซาตายจำนวนดังระบบกอดจังอันนี้ยืนสมบัญชอบตรมโลกกาลิเลย์จังสายไงที่บ้วนยืนหนึ่งในยมปีรีเซอร์ดีเยอะไงสายยืนหนึ่งในยมปีได้จิตไงที่บ้วนยืนในยมปีโรซิเลีย